cây đua của mùa ta ta ណាគេបែកមរះបាទអូនេះនៅសល់មួយទៀតបែកធំមួយនៅមួយទៀតមួយទៀតឆ្លោស្លោបានមួយឆ្នាំហ្នឹងទៀតពេញប៉ោះមួយមរះមួយស្អីមិនតិចមកស៊ីមិនអស់ដល់ដងវាស្លោបានមួយឆ្នាំហូបគ្រួសារ3-13នាក់ឲ្យស្គាល់ជាតិជាតិមកគ្រួសារអញ